你好。 你好。 你好 នោះគឺជម្រាបសួរ ចា 你好吗？ 你好吗？ 你好ម៉ាក់ម៉ាក់ប៉ាថៃ 你好ម៉ាក់ប៉ាថៃ 你好ពូពូថៃ 你好ពូពូថៃ 你好我爱你ពូថៃ ហ៎ 你好我爱你ពូថៃ你好你好你好我爱你 我爱你 ពូថៃ ពូថៃ ជាក់ជាក់ តិចតិច ជាក់ជាក់ ជាក់ជាក់ ស៊ីអបស៊ីអបម៉ៃអ៊ីខ្លាំងខ្លាំង ស៊ីអមម៉ាក់អ៊ីខ្លាំងខ្លាំង ស៊ីអបប៉ាសងខ្លាំងខ្លាំង ស៊ីអប៉ាខ្លាំងខ្លាំងខ្លាំង យ៉ាស៊ីអបម៉ាអ៊ីខ្លាំងខ្លាំងស្អប់ម៉ាអ៊ីខ្លាំងខ្លាំងស៊ីអបប៉ាសងខ្លាំងខ្លាំង ទៀតល្អណាស់ អញអស់និយាយមក អូយបងស៊ីសួរស៊ីសួរម៉ាអ៊ីស៊ីសួរអ៊ីអ៊ីតនេះចង់បរៀនគាត់ភាសាចិនតិចបានអត់អឺបងសុំអ៊ីបរៀនខ្ញុំបរៀនចិនអ៊ីតិចបាន រៀនចិនទៅអី ថ្ងៃនេះសែនចិនចង់បរៀនចិនតិចឲ្យគ្នាចេះចិនចេះអីខ្លះទៅបងឲ្យឃើញខ្ញុំឯងស្ថានគ្រូចិនទាំងមូលទេ កូនចង់រៀនចិនដែរ ម៉ាក់ខ្ញុំរៀនរៀន ខ្ញុំរៀនបានខ្ពស់ខ្ញុំចောက်អនុបណ្ឌិត រៀនរបៀបម៉េច រៀនពីរបៀបហៅម៉ាក់ហៅប៉ាចេះសែនចេះអីហ្នឹងឲ្យក្រុមហ៊ុនជោគជ័យរីកចម្រើនអី អត់ មាន មានលេងក្បា លេងចេញ ច់ដូចថ្ងៃមុនទៀត អត់មានទេស្មោះត្រង់ រៀនតែពី3ម៉ាត់បាន ពេលវាមកបានតែអីមកតាមបងអី តែរៀនអាណាថតអាហ្នឹងមក នេះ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 តែបាទ កុំឲ្យទៅឆ្ងាយពីភ្នែកខ្ញុំ មកបាយម្នេះមកអញ្ចឹងនឹងបានម្នេះហ្នឹងអីអឺប្លង់នេះគឺបងបរៀនអីទៅកូរ៉េយូរដែររៀនចិនអត់ អត់ អត់ដែររៀនចិនទេ អត់ដែរ ជិះរៀនតែកូរ៉េទេ រៀនតែភាសាកូរ៉េ ត្រូវម៉ាច់បងជាគ្រូចិនស្រាប់បាទហើយបងរៀនចិនប្រហែលជា9ឆ្នាំប៉ុន្តែដោយសារតែក្នុងមួយឆ្នាំបងរៀនតែមួយពាក្យទេអញ្ចឹងបានចេះ9ពាក្យដែរអញ្ចឹងណាអ៊ីអញ្ចឹងអ៊ីចាក់ចង់ចេះអត់ ចង់ OK អញ្ចឹងអ៊ីមើលទៅមុខនេះណាថ្ងៃនេះយើងសែនចិនណាអ៊ី ចា អញ្ចឹងអ៊ីធ្វើដៃតាមបងណែទៅចេះហ៎យ៉ាបងខ្ញុំតិចមើលខ្ញុំព្រៀនចង់ឲ្យកូនចេះអត់ ទៅបរៀនណា គ្រូគ្មានគ្រូណាដែលមិនចេះនៅហត់ ចាំ ទេ តែស្ដាប់ពាក្យបរៀនទេទៅ បាទបាទតើ你好 你好 你好 នោះគឺជម្រាបសួរ ចា 你好吗 你好吗 你好ម៉ាក់ម៉ាក់ប៉ាថៃ 你好ម៉ាក់ប៉ាថៃ 你好ពូពូថៃ 你好ពូពូថៃ 你好我爱你ពូថៃ ហ៎ 你好我爱你ពូថៃ你好你好你好我爱你 我爱你 ពូថៃ ពូថៃ ជាក់ជាក់ តិចតិច ជាក់ជាក់ ជាក់ជាក់ ណែស៊ីអបម៉ៃអ៊ី អាហ្នឹងគេបានន័យថាម៉េចកូន ណា គេបានន័យថាម៉េច មកយល់ដែរ ចាំខ្ញុំបកប្រែស៊ីអបស៊ីអបស៊ីអបម៉ៃអ៊ីខ្លាំងខ្លាំង ស៊ីអមម៉ាក់អ៊ីខ្លាំងខ្លាំង ស៊ីអបប៉ាសងខ្លាំងខ្លាំង ស៊ីអប៉ាខ្លាំងខ្លាំងខ្លាំង យ៉ាអឺ我爱你ពូថៃ 我爱你ពូថៃ យ៉ានេះដឹងប្រែថាម៉េចហ្នឹងចេះតែប៉ុណ្្នឹងបានអីបាទស៊ីអបម៉ាអីខ្លាំងខ្លាំងស្អប់ម៉ាអីខ្លាំងខ្លាំងស៊ីអបប៉ាសងខ្លាំងខ្លាំង ទៀតល្អណាស់ឲ្យបរៀនក្មេងបរៀនឲ្យខាងត្រូវមកទៅបរៀនតែលាក់លក់លាក់លក់ចាំកូនខ្ញុំអញ្ចឹងណា ខ្ញុំ ថ្ងៃក្រោយពុទ្ធៃហៅឡើងឲ្យមកច្រឡំអ៊ំថៃកូនថ្ងៃក្រោយមកប្រាប់ហ៎ហើយក៏ដោយអត់លេហៅពូថៃណាអ៊ំថៃអ៊ំអត់ទេហៅអ៊ំថ្ងៃក្រោយស្ដាប់តាមម៉ាក់ អស់បារម្ភរឿងបញ្ហាស្អុយមាត់គេសុំបាយទៀតទៅនេះណែថ្នាំដុសធ្មេញយិនសិនម៉ាក់អ៊ីមានពីរជម្រើសថ្នាំដុសធ្មេញយិនសិនខ្មៅនិងថ្នាំដុសធ្មេញទឹកឃ្មុំអាចប្រើប្រាស់បានទូទៅទាំងយុវចាស់និងយុវវ័យហើយមួយទៀតបងប្អូនអរគ្នាតម្លៃត្រឹមតែ5ដុល្លារតែប៉ុណ្ណោះអាចប្រើប្រាស់ចន្លោះពី3ខែរហូតដល់5ខែវ៉ាវអស្ចារ្យមែនទែនអូភ្លេចប្រាប់បងប្អូនអរគ្នាក្រុមហ៊ុនក៏មានទទួលតំណាងចែកចាយក៏ដូចជាលក់ដុំនិងលក់រាយផងដែរសម្រាប់បងប្អូនអរគ្នាដែលមានចំណាប់អារម្មណ៍អាចទំនាក់ទំនងតាមគណនី Facebook ឬក៏លេខទូរស័ព្ទខាងក្រោមនេះបាន។